អែមណាស់បងបងអែមណាស់ថ្ងៃមុនទៅឃើញចេញនៅជប៉ុនសោះនេះបាទ Made in Japan ចេញនៅជប៉ុនសោះឥឡូវមកដល់ដៃក្រុមបច្ចេកទេសហើយបាទនេះគឺជាម៉ូទ័រចងលួសរបស់ Makita ដែលទើបអភិវឌ្ឍថ្មីហើយដំណើរការដោយថ្មប្រភេទ 40V បច្ចេកវិទ្យាថ្មីទៀតបាទហើយពីមុនគឺយើងបាទ model មុនហ្នឹងណាគឺកន្លែងដាក់លួសគឺនៅទីនេះតែឥឡូវកន្លែងដាក់លួសនៅក្រោមនេះបាទហើយមាត់វាហាធំជាងមុនបាទហើយនេះជា sample ដំបូងនៅក្នុងប្រទេសកម្ពុជាយើងជាមួយនឹងក្រុមបច្ចេកទេសបាទយើងមានទាំងតួម៉ូទ័រយើងមានតាំងពីបាទរបំលួសបាទសម្រាប់ធ្វើការប្រើជាមួយនឹងម៉ូទ័រហ្នឹងហើយនឹងមានដងតនេះដងតបាទដងតនេះនៅពេលដែលយើងប្រើប្រាស់គឺមិនពិបាកអោនទេបាទគឺយើងបាទយកដងតនេះភ្ជាប់ជាមួយនឹងម៉ូទ័រចុចកុងតាក់នៅលើដងតតែម្ដងបាទអញ្ចឹងបងបងដែលមានតម្រូវការតេស្តបាទឬក៏ការដ្ឋានបាទឬក៏ក្រុមហ៊ុនសំណង់ធំធំដែលត្រូវការតេស្តដើម្បីជាជំនួយក្នុងការងារបងបងអាចសាកសិនទៅបាទបើសិនជាត្រូវកំងទិញតាមក្រោយក៏បានដែរហើយចំពោះម៉ូទ័រនេះណាបាទលេខកូដ TR001G ហើយមានតែមួយគ្រឿងទេបងបងឥឡូវមានមួយគ្រឿងទេបាទប្រហែលជាក្រោយៗទៅយើងអាចមាន sample ពី3គ្រឿងតែឥឡូវយើងមានមួយគ្រឿងទេបាទបងបងតាក់ទងមកមុនបាទបានតេស្តមុនណាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសូមអរគុណ។